បាទសួស្តីបងប្អូនទាំងគ្នាអញ្ចឹងនេះគឺជាម៉ាស៊ីន CNC 3018អញ្ចឹងអានេះគឺជាកេសដែលយើង order មកហើយរយៈពេលកន្លង13ថ្ងៃឬក៏14ថ្ងៃពីសប្តាហ៍អញ្ចឹងយើងបើកមកនេះគឺជាគ្រឿងត្រូវដែលយើងត្រូវគុំមាន adapter មាន controller box ហើយសម្រាប់ស៊េរីថ្មី2024នេះ controller box ស្អាតគឺគេរៀបចំមានជា box មានដង្ហោហើយរឿងស្អាតជាងមុនដែរហើយនេះយើងអាចដាក់ memory បានបើសិនជាបងប្អូនចង់ upgrade ដាក់ screen គឺនៅទៅនេះខ្សែរបស់វាតែអានេះឈុតនេះអត់មាន screen ទេអញ្ចឹង screen របស់វានេះយើងអាចប្រើប្រភេទ touch screen ដើម្បីបញ្ជាឆ្វេងស្ដាំបានតែសម្រាប់ឈុតនេះគឺអត់មានទេអញ្ចឹងនៅក្នុងនេះគឺមកផ្ទាំងមានជើងជាមួយនឹង AX ជើងរបស់វាហើយប្រភេទ screw គឺប្រើប្រភេទ8លីស្គ្រូ8លីហើយអានេះក៏8លីដែរសម្រាប់នឹង slide ហើយជាមួយនឹងនេះគឺជា spindle របស់វា spindle នេះมันធំពេកมันតូចពេកតែបងប្អូនយកទៅប្រើធ្វើ board អីហ្នឹងអាចប្រើបានហើយចំពោះយើងកាត់ឈើស្ដើងអីហ្នឹងអាចប្រើបានតែចំពោះខ្លាំងខ្លាំងយើងមិនអាចប្រើប្រភេទនេះទេបងប្អូនដែលមានតម្រូវការខ្លាំងយើងគួរតែប្រើអារៀងធំទៅចឹងអានេះវាខ្នាតមធ្យមសម្រាប់ CNC ហើយតួរបស់វាឬក៏គេជឿចិត្តអីគេហៅតាបហ្នឹងអានេះចឹងគឺទំហំប៉ុណ្ណឹង3តឹកគុណហ្នឹង18ហើយនេះ motor X នៃក្រិចហើយជើងរបស់វាចឹងយើងចាំមើលទាំងអស់គ្នាបន្ទាប់ពីយើងធ្វើការតឡើងហើយអានេះគឺនៅក្នុង box យើងតាមបានតឡើងចឹងឥឡូវយើងកំពុងតែធ្វើការតឡើងហើយអ្វីដែលងាយស្រួលហ្នឹងគឺវគ្គនេះខុសពីលើកមុនសម្រាប់ជើង X បងប្អូនអាចមើលឃើញកន្លែងនេះគឺមានជើងគប់ញ៉ែអញ្ចឹងជើងនេះគឺបានដាក់ស្នែខ្ចៅហើយយើងគ្រាន់តែមួលទៅរួចអញ្ចឹងគឺស្រួលមែនទែននៅក្នុងការតឡើងអត់ពិបាកទេហើយបងប្អូនដែលអត់ចង់តឡើងច្រើនចង់ឲ្យពួកយើងតឡើងឲ្យក៏បានដែរគឺតឡើងឲ្យហើយតឡើងឲ្យហើយគឺយើងតែឲ្យអីឲ្យហើយបងប្អូននៅខេតអញ្ចឹងមិនបាច់ឡើងមកយកក៏បានដែរហើយចំពោះបងប្អូននៅចិត្តអីអាចមកយកផ្ទាល់បរៀនផ្ទាល់អញ្ចឹងក៏វាម្យ៉ាងដែរហើយបងប្អូនចំណាយពេលរៀនបន្ថែមនៅក្នុងជាមួយនឹងវីដេអូរបស់យើងទៅចឹងអាចប្រើបានហើយជាមួយនឹង CNC ខ្នាតតូចតម្លៃតែ190ទេអញ្ចឹងសម្រាប់ការរៀនគឺអែមហើយសម្រាប់ការប្រើមួយចំនួនក៏អែមដែរបើយើងប្រើការងារធ្ងន់ធ្ងន់ខ្លាំងធ្ងន់ខ្លាំងសម្ដៅលើប្រភេទរឹងប្រភេទដែលយើងធ្វើច្រើននេះហ្នឹងគឺវាមិនស័ក្តិសមទេតែចំពោះយើងយកទៅរៀនយើងយកប្រើលមុំអីហ្នឹងតែគណៈថាទូទៅហ្នឹងគឺអែមហើយហើយអាវគ្គថ្មីគឺដូចខ្ញុំនិយាយចឹងគឺកប់ controller ក៏បោកជាមួយនឹងបោកដែកដាក់មកមកស្អាតហើយ adapter លើកនេះក៏ចេញមកមកស្អាតដែរមិនដូចមុននេះគឺចេញមកស្អាតគ្រឿងទាំងអស់គឺស្អាតជាងមុនឆ្ងាយអានេះអីលើកមុនវាយខ្លួនឯងឥឡូវដាក់ឲ្យមកស្អាតចឹងគឺស្រួលមែនទេអញ្ចឹងចាំមើលយើងតឡើងហើយចាំយើងធ្វើការតេសហើយបងប្អូនកុំតន់ដូរឲ្យមើលវីដេអូនេះដល់ចប់ហាថាម៉ាស៊ីននេះយើងអាចប្រើបានឬអត់សម្រាប់អ្វីដែលយើងត្រូវការចាំមើលវីដេអូនេះសិនទៅមុននឹងសម្រាប់ចិត្តទិញហើយទិញពីយើងតម្លៃ190គឺមានបរិញ្ញាបត្រក្នុងការប្រើគឺដឹងប្រើបានហើយមានសំខាន់លើបងប្អូនតស៊ូក្នុងការប្រើផងកុំឲ្យតែថាមានបរិញ្ញាបត្រហើយ LL អាហ្នឹងហ៊ានអត់ចេះទេចេះ CNC រ៉ានម្ដងពីរយើងប្រើកុំព្យូទ័រតែមួយបានដោយសារតែវាជាប្រភេទ CNC ប្រើ software ខុសគ្នាសម្រាប់ម៉ាស៊ីននេះគាត់ស្ងាត់ជាងវាល្អជាងតម្លៃក៏ថ្លៃ
ហើយកម្មវិធីប្រើ Mac 3 អានេះប្រើកម្មវិធី Kindle អញ្ចឹងកុំព្យូទ័រមួយនេះអាចប្រឡងទៅបានទាំងពីរតែម្ដង